សួស្តីអ្នកគ្នាចឹងយើងថ្ងៃនេះយើងមកជួបមួយខ្ញុំទៀតចឹងយើងបន្តពី foundation comment របស់ក្នុង UB2 ចឹងអានេះគឺជា part 2ចឹងយើងតពីវីដេអូមុនមកចឹងដូចជាក៏ដល់ចឹងគឺយើង connect remote វាយើងសួរ who am I ឈ្មោះណាងចឹងទៅ PWD បង្កើតគឺរក path របស់វាអូខេចឹងហើយមួយនេះគឺ comment ថ្មីគឺ host name គឺយើងមើលឈ្មោះ server host របស់យើងតែយើង server host name ហ្នឹងគឺឈ្មោះគេចឹងសម្រាប់ comment នេះគឺចឹងសម្រាប់វីដេអូនេះគឺមាន comment ថ្មីប្រហែលជាច្រើនចឹងអូខេចឹង host name នេះគឺនេះគឺឈ្មោះរបស់ខ្ញុំគឺនាង server អូខេបន្ទាប់ពី host name នេះខ្ញុំសូមទៅបង្កើត file មួយគឺ file នោះមានឈ្មោះថា file.txt អញ្ចឹងសម្រាប់ touch គឺយើងទៅបង្កើត file អញ្ចឹងបើអ្នកគ្នាអត់ទាន់ដឹងទេគឺអាចទៅមើលនៅវីដេអូមុនបានវីដេអូមុនខ្ញុំបង្រៀនអស់ហើយព្រោះtouch ហ្នឹងអូខេអញ្ចឹងបន្ទាប់ពីយើងបង្កើតហើយយើងទៅ list វាមើល ls វាមើលថាវាចូលអត់អូខេចូលហើយអញ្ចឹង file.txt អូខេឡើងហើយតពី file.txt យើងចង់ទៅកែសម្រួលក្នុង file ឬក៏ថែមចង់វាយពាក្យ text អីក្នុងដូច notepad ចឹងយើងវាយ comment nano file.txt ចឹងហ្នឹងដូចជាយើងទៅបើក file នឹងយើងទៅកែចឹងឧទាហរណ៍ txt យើងចូលធម្មតាយើងចូលមកវាគឺចូល notepad អញ្ចឹងអានេះយើងវាយ nano មកហើយយើងវាយ file នឹងឈ្មោះទៅអូខេអញ្ចឹងវាចូលមកដូចចឹងហើយយើងអូខេយើងវាយ comment វាយ select វាមកតែវាវាយ select យើងវាយអក្សរដែលយើងចង់បានមកខ្ញុំដាក់ hello ដាក់ C touch hello អញ្ចឹងទៅអូខេអញ្ចឹងខ្ញុំសូមវាយ impress សិន touch hello guys welcome okay my name is Samnang from SVP.1 I'm a third year studentអូខេអញ្ចឹងបន្ទាប់ពីយើងវាយរួចអស់ហើយអ្នកគ្នាអាចចុច save ឬក៏ exit វាទៅចុច exit អ្នកគ្នាប្រើនេះគឺ comment នៅខមនេះទាំងអស់គឺបើយើងចង់ exit សញ្ញាព្រួយឡើងលើហ្នឹងអានឹងគេយើងចុច control X ទៅគឺវានឹងទៅ load ដល់ exit ហើយវានឹងសួរយើងថា confirm ហើយយើងពេលដែលយើង confirm ទៅវានឹងសួរថាយើងដាក់ឈ្មោះ file មែនអូខេអញ្ចឹងយើងចុច enter ទៅគឺវារួចរាល់នេះយើងចុចមកចុច control X មកហើយយើងយក software មកវា load មកហើយគឺយើងចុច enter មួយទៀតមកគឺវានឹង load ទៅហើយអញ្ចឹងនេះគឺវា load មកតែយើងចុច enter ទៅអូខេអញ្ចឹងគឺដើម្បី run file មួយនឹងបានគឺយើងប្រើ command cat ហ្នឹងគឺដូចយើងបើក file នឹងប្រើអញ្ចឹងឬក៏ run វាអញ្ចឹងប្រើ cat ហើយវាយឈ្មោះ file ហ្នឹងមកគឺ cat file.txt ខ្ញុំវាយ text អញ្ចឹងគឺខុសអញ្ចឹងយើងនេះខ្ញុំមើលម្ដងទៀតឲ្យវាត្រូវគឺ file.txt អូខេ enter ទៅពេលយើង enter ទៅវានឹង run file ហ្នឹងមកគឺវា run មកគឺវា print ណាយើងវាយក្នុង nano មិញគឺយើងដូច edit
នៅក្នុង notepad ចឹងគឺវាបង្ហាញយើងចឹង enter មកនេះគឺ syntax hello guys welcome my name is សំណាង from SV 2.6 I'm a year 3 student អូខេចឹងបន្ទាប់ពីហ្នឹងហើយគឺយើងទៅបង្កើត folder មួយគឺ mkdir គឺ making directory ហើយ folder នោះខ្ញុំសូមដាក់ឈ្មោះថា dear name ចឹង folder ហ្នឹងខ្ញុំដាក់ឈ្មោះថា dear name ចឹង enter ខ្ញុំ list វាមើលម្ដងទៀតអូខេ ls គឺ list វាអញ្ចឹងគឺឡើងមកហើយអញ្ចឹងអាពណ៌បៃតងនោះគឺ folder ពណ៌សគឺ file អញ្ចឹងខ្ញុំដើម្បីយើងចូលទៅកាន់folder នោះបានគឺយើងវាយcommand cd ហើយដាក់ឈ្មោះ folder នោះមកគឺនឹងវា load ចូលហើយយើង check path វាមក pwd មកគឺ នេះ path វាអញ្ចឹងនៅពេលដែលយើងវាយ cd dear name នឹងហើយគឺវានឹង load ចូលក្នុងនឹងតទៀតអញ្ចឹងយើងចុចមើលទៅនេះឃើញតែបើអ្នកគ្នាចង់ចេញអ្នកគ្នាវាយ cd ចុច2ទៅគឺយើងទៅដល់ path ចាស់យើងវិញហើយចុច2យើងដក1ដល់ពេលយើងចង់ចូលវិញយើង cd យើងវាយឈ្មោះ folder ទៅអូខេនេះខ្ញុំសូម check file list វាម្ដងទៀតតែសូមដាក់ full screen សិនវាស្រួលមើលតិចអូខេអញ្ចឹងខ្ញុំ copy cp គឺ copy file អញ្ចឹងខ្ញុំ copy file.txt ហ្នឹងចូលទៅក្នុង dnam អូខេចូលទៅក្នុង dnam cp ហ្នឹងគឺ copy ហើយ copy file របស់យើងគឺឈ្មោះអីអញ្ចឹង file ខ្ញុំឈ្មោះ file.txt ហើយទៅកាន់ folder ដែរយើងដាក់ទៅក៏ហើយនេះហើយអញ្ចឹងយើងចូល ls មកអញ្ចឹងនេះ ls អញ្ចឹងគឺយើងចូលមុនដំបូងយើងចូលទៅ cd វាសិនចូលទៅ folder នោះសិនហើយយើង check ដឹងតែវាមាន file អីខ្លះអញ្ចឹងយើងទៅ cd dnam ហ្នឹងទៅយើងចូលទៅ folder ហ្នឹងទៅវាហើយនេះគឺវាចូលដល់ folder ហ្នឹងអញ្ចឹងយើង check out អូខេបន្ទាប់ពីយើង check ls វាមកនេះគឺ ls នេះគឺវាមាន file មួយគឺអញ្ចឹង file ហ្នឹងអញ្ចឹងខ្ញុំប្រាប់គឺមិនទៀតគឺ remove file ហ្នឹងចោលគឺ rm គឺ remove អញ្ចឹងក៏មិនមែន rm គឺ remove ប៉ុន្តែយើងត្រូវដាក់នេះមួយទៀតគឺយើងត្រូវមានមួយទៀតនេះគឺ rm file.txt អញ្ចឹងគឺ remove យើងទៅ check ls វាមកគឺ ls វាពេលយើង check ទៅវាអត់មានទេអញ្ចឹងយើងចេញវាមួយខ្ញុំសុំចេញវាគឺចូលដល់ path ត្រឹមណាងនេះវិញអញ្ចឹងខ្ញុំទៅ copy ម្ដងទៀតនេះអានេះគឺវាមានធម្មតាទេមិញយើងលុបនៅក្នុង dr name ទេព្រោះយើងចូលទៅដល់ folder យើងមិញយើងនៅក្នុង dr name អញ្ចឹងយើងលុប file យើងបាន copy អញ្ចឹងឥឡូវខ្ញុំសូម copy វាទៅម្ដងទៀតអញ្ចឹង cp file.txt ហើយ dnam copy ចូលក្នុង folder អីអូខេតើហើយចុច enter ទៅអូខេចូលហើយអញ្ចឹងយើងចូលទៅក្នុងfolder ហ្នឹងទៅគឺ cd ឈ្មោះ folder ចូលហើយយើងឆែកមក ls នេះគឺឡើងមកវិញហើយអញ្ចឹងយើងមិញគឺបាន copy ចូលហើយយើងលុបហើយឥឡូវយើង copy ចូលវិញទៀតអញ្ចឹងមួយទៀតដែលគ្នាគឺនៅពេលដែលយើង copy file ហើយរួចហើយយើងបោះទៅចូលក្នុង folder មួយណាអញ្ចឹងបើ folder នោះយើងអត់ទាន់មានទេអញ្ចឹងវាមានន័យថាវានឹងទៅបង្កើត folder ហ្នឹងឲ្យយើងត្មងអញ្ចឹងឧទាហរណ៍ខ្ញុំដាក់ copy file ហ្នឹងមកហើយខ្ញុំទៅដាក់ folder អញ្ចឹងខ្ញុំដាក់ folder នេះយើងអត់មានទេណាអូខេអញ្ចឹងយ៉ាងហើយគឺវានេះគឺវាបង្កើតអូតូហ្មងគឺវាបង្កើតអូតូអូខេចាប់ហើយគឺយើង run យើងសាក run ទៅតែវាមាន content នេះគឺអានេះគឺយើងពេល run file ទៅវាមាន content ដោយអា file ក្រៅយើងអញ្ចឹងអូខេយើង copy ជោគជ័យអញ្ចឹងបន្ទាប់ពីនេះហើយគឺខ្ញុំចូលទៅដល់ making directory មួយទៀតគឺខ្ញុំបរៀនពីការលុប folder លុបពី folder អញ្ចឹងខ្ញុំសុំ making directory dr name 2មកអូខេអញ្ចឹង check មើលគឺឡើងមកហើយអញ្ចឹងយើងអាចលុបបានដែលយើងប្រើ command
dir ok hết dân đặt mua folder được không này cứ dân trong lục folder pi làm mình cứ dân lý cắt test đây ta cái lục folder pi chẳng những lục mà enter mà check ls cứ bắt đặt dir cái folder này anh ấy cứ lục folder chẳng cứ dân check ls mà cứ bắt này chẳng như xong tập cắt buổi tiết dir name pi ok chẳng như check ls thì cái lang với giấy và top tin đi hai nhóm từ remove vì một đoạn tiết tại lại cái này cứ remove đỏ vì chẳng remove đỏ vì nóมีđâyทำไมchẳng remove đỏ vì nóมีđây thà chứ remove តែ directory វាទេឧទាហរណ៍យើង remove នេះគឺបាត់ directory ហ្មងគឺចុចចឹងគឺបាត់ហ្មងchứ យើង ls គឺបាត់ប៉ុន្តែមួយទៀតយើង remove បែបនេះគឺ remove directory នេះគឺ remove បានតែ folder ហ្នឹងគឺ empty អញ្ចឹងខ្ញុំសុំសាកតេស្តអញ្ចឹងយើងទៅ remove អា dr name ព្រោះក្នុងហ្នឹងគឺវាមាននេះវាមាន file យើងមួយអញ្ចឹងដល់ពេលយើងចុច remove បែបនេះ remove ដក v នេះគឺវាអត់ឲ្យទេព្រោះនេះគឺវាថា fail to remove directory is not empty អញ្ចឹងគឺมันអាច remove បានទេដល់យើងចង់បើយើងចង់ remove ទាំង file ទាំងអីក្នុងហ្នឹងគឺយើងប្រើ command rm.rv វាហើយ folder ហ្នឹងគឺអាហ្នឹងគឺវានឹង remove អា file ក្នុងហ្នឹងហើយវានឹងទៅលុប folder ហ្នឹងចោលអូខេនេះគឺនៅគេបានឃើញគឺវា remove file 2នោះក្នុងចោលរួចហើយវានឹង remove directory ចោលមកអញ្ចឹង ls គឺបាត់ហ្មងអានេះគឺបាត់ហើយអានេះគឺរបៀប remove អញ្ចឹងចូលដល់បន្ទាប់ទៀតគឺអញ្ចឹងអូខេអញ្ចឹងបន្ទាប់នេះគឺយើងទៅនេះម្ដងទៅ change name file យើងម្ដងតើគេ change មិនអញ្ចឹង change name គឺយើងប្រើ command mv ហើយយើងដក file txt ហ្នឹងទៅគឺយើងចង់ change file ណាយើងដាក់ file ហ្នឹងចូលរួចហើយគឺយើងចង់ដូរវាទៅឈ្មោះអីហើយយើងដក clear ដាក់ឈ្មោះហ្នឹងមកអញ្ចឹងខ្ញុំដាក់ sv 2.6.txt អញ្ចឹងឆិចម្ដងទៀតនេះគឺវាបានដូរឈ្មោះឲ្យនោះក្រោយគេអស់គឺវាដូរឈ្មោះពី file txt ពី file.txt ទៅ sv 2.6.txt អូខេអានេះគឺជារបៀបដូរឈ្មោះ file នៅក្នុង YouTube នេះគឺនេះគឺវាបានដូរហើយអញ្ចឹងគឺយើងសាកទៅ run មើលតើយើងពេលយើង run folder ដែលយើងដាក់ឈ្មោះថ្មីហ្នឹងគឺវាដើរអត់ហើយ run file ដែលដាក់ឈ្មោះថ្មីគឺដើរអត់អញ្ចឹងអានេះគឺខ្ញុំវាយខុសគឺ sv អក្សរធំនេះ 2.1.txt .txt អូខេយើង run មកនេះគឺវាបានដូចដាក់អញ្ចឹងយើងដូរតែឈ្មោះទេតែ content ក្នុងគឺយើងនៅតែអត់ទេអីទេអញ្ចឹងដល់ពេលយើង run មកនេះគឺ syntax hello guide welcome មកវិញដូចគ្នាអញ្ចឹងខ្ញុំសុំ clear វាមួយអូខេបន្ទាប់ពី clear ហើយអញ្ចឹងយើងបន្ទាប់ទៀតគឺយើងចូលដល់ lsc lscpu lscpu អញ្ចឹងអានេះគឺយើងសម្រាប់មើល CPU តាមម៉ាស៊ីនរបស់យើងនឹងមានដូចយើងមើលនៅក្នុង about អញ្ចឹងដូចបើ Windows យើងមើលនៅក្នុង about អញ្ចឹងទៅយើងឃើញពី detail តើហ្នឹងគេប្រើ CPU ប៉ុន្មាន RAM ប៉ុន្មាន model អីប្រើ core ឲ្យប៉ុន្មានអីចឹងអានេះដូចគ្នាអានេះគឺយើងវាយ ls ទៅគឺយើងទៅមើលលើហ្នឹងដូចរបស់ខ្ញុំអញ្ចឹងគឺខ្ញុំប្រើលក់ CPU ខ្ញុំគឺ4គ្រាប់មាន core 4ហ្នឹងហើយអញ្ចឹងថ្ងៃហ្នឹង comment នេះគឺយើងអាចវាយទៅយើងអាចមើល detail វាបានអូខេអញ្ចឹង comment មួយទៀតគឺ comment top អញ្ចឹងអូខេសម្រាប់ comment នេះគឺយើងមើលវាគឺយើងមើលដូចលក្ខណៈ task manager អញ្ចឹងតើវា C អស់ប៉ុន្មានអីប៉ុន្មានអីចឹងទៅតែយើងវាយពាក្យ comment top នេះគឺយើងពិបាកមើលបន្តិច
chẳng nhưng nó miên comment mũi tiết đập ấy vài tớ vì sủa mơ chương đỉnh tích ở vì sủa mơ chương ở đi phang đá đó và đấy dương vài chẳng thì chọc thích đi thang lịch chơi tại ta dương cảm thấy nó xì ở màn ấy mà này chắc á nó cứ mơ tam này chẳng đập bay dương cho tranh bị bán cho Ctrl C tới cứ về đằng lột ở dương vài không tiết này nè cái nhưng chợt mơ đấy cứ lần lời chứ cứ về đây thay Ctrl hay C hay lỡ cứ dương mơ được cái pad bị sẵn ok chẳng đập bay ban eight top nút chẳng dương cơ install về mùi sẵn cứ sudo apt install eight top chẳng ấy cứ của bạn mới tiết cứ việc phơ đôi top mình chẳng còn việc sủa mơ trên top mình thì chẳng muốn dương bán như tới install về mùi tới sau bây giờ install hai cái dương vài eight top nó nè được khi sủa mơ trên một này anh sủa mơ chia vì miền detail thì thà việc đã có interface với sủa mơ trên hay sắm bạc quick đôi khi này để cái ai check quick thảo nó miền F10 ấy hay cái Control C các bạn này chân có topic của mình nâng hai cứ dân cho của mình free cho free nó ta cứ vào việc hẹp thằng memory với so với anh man và ở man hay ok thì cứ mỗi tiết của mình thì cứ free.h chẳng free.h thì cứ việc visual merge là lỡ việc lấy chán ta đi cứ việc biên việc hẹp việc convert ở dưới chỉ mấy cái bài việc hẹp dưới chẳng chẳng như visual merge là chẳng đi chẳng đi hướng dương một bước đi việc chẳng đi nó cứ bạn mới chẳng những ai vậy đi f.h nó cứ bị mơ tí chứ cả việc ta si sai giống man pra of man ta sai cái này man nên đi hai mươi tiết cứ lsblk chẳng lsblk nó cứ dân ta mơ ta check mơ út hỏi check mơ dùng miền sen pi chẳng ơi dùng miền window luôn nói cái chứ nó phải giờ vay lỡ việc tránh thì dân ta vay lsblk chẳng phải vay tới bảo vì việc pi trên pi mà chẳng từ phần mười tiết cứ comment kill mà tại comment đi nhưng xong mặt gan thế nhưng còn ta comment nó nhưng mặt gan thế chẳng nhưng lại error chẳng nhưng xong sâu ta comment nó cứ kê vay mà chẳng muốn đừng dương tự comment được bán chẳng từ copy ID vào ni phía sẵn chẳng nhưng vay eight top bình má cứ dương ta mơ PID via tại nhưng chẳng kill sự bị mùi nè ok nè chẳng là kia tao mơ PID và kia chẳng kill sự bị mùi nè kia sợ bờ PID hết trăm trăm lít đi tới rồi hai comment đi cứ dân vay mà kill dân ngày vay tao cho bạn chẳng là kia vậy mà cứ kill đó cũng buồn chẳng mà hay đọc clear mà ta PID là kia chẳng kill sự bị mùi nè chẳng ta út họ lại mùi chẳng taแต่อันนี้nhom xong mặt hàng tế khai kia phải dừng kill kia tới vì đây là mũi tránh nhom xong mặt hàng tế tay được tế trang kill để tăng chấp ba tại này kia trang kill là nó kill đấy cái ai vay của mình đi bàn cho nhà vay thế chân sập đạp video đấy cứ chọc vào nơi chân cái này đấy nhom sự đủ sạch đảo sạch sự đủ sạch đảo nào mình sự đủ sạch đảo này chân sự tốt chân ở con này kia sập đạp cam ở video đi được